ាស្ត្ររបស់អាពាហ៍យើងវិញគឺយើងប្រើពីអូនកើតរហូតដល់3ឆ្នាំហើយចំពោះកម្ពស់របស់វាវិញគឺ53សង់ទីម៉ែត្រពីដីគឺការពារនៅធូលីឬមេរោគឬក៏កម្ដៅដែលគេចេញពីខាងក្រោមបានហើយលក្ខណៈរបស់វាវិញគឺដៃរបស់វាគឺយើងអាចដូរបានពីខាងមុខទៅខាងក្រោមគឺយើងអាចរុញបានដូចគ្នាចំពោះ cover របស់វាវិញគឺអាចបិទជិតទៅតែ 90% ហើយយើងមានគម្របជើងមួយទៀតដើម្បីការពារពីជាខ្យល់ត្រជាក់ឬមួយក៏កម្ដៅអញ្ចឹងហើយនៅករណីជើងអូនគាត់វែងអញ្ចឹងគឺយើងអាចដាក់គម្របជើងនេះបានគឺយើងសើចាក់នេះមកយើងបិទមកគឺ cover របស់វាគឺចិតស្ទើរតែ 100% ចឹងយើងដោះចេញសិនហើយចំពោះឆ្អឹងរបស់វានេះគឺយើងមានឆ្អឹងដើម្បីការពារកណ្ដីតែពេលដែលជើងអូនគាត់វែងទៅអាចធ្លាក់មកខាងក្រោមអញ្ចឹងគឺយើងមានឆ្អឹងជើងខាងក្រោមនេះដើម្បីទាញមកហើយយើងយកឆ្អឹងហ្នឹងហើយនឹងសាច់ពុកហ្នឹងគឺយើងកឹបចូលគ្នាដើម្បីធ្វើឲ្យជើងបងអូនហ្នឹងនៅពេលដែលធ្លាក់មកទៅគឺយើងអាចមានតម្រជាប់នៅក្នុងនឹងបានហើយអញ្ចឹងនៅពេលដែលអូនអង្គុយយើងអាចដោះជាមួយនឹងអង្គនឹងរុញចូលទៅក្នុងបែបនេះមកអញ្ចឹងនៅពេលដែលពេលអូនអង្គុយអញ្ចឹងជើងបងអូននឹងធ្លាក់មកខាងក្រោមអញ្ចឹងជួយការពារតិវៈជើងបងអូនហើយចំពោះកង់របស់វាវិញកង់មុខគឺយើងវល់បាន360គឺងាយស្រួលក្នុងការបត់បែនទៅឆ្វេងឬក៏ទៅស្ដាំហើយអញ្ចឹងចំពោះសាច់ពុករបស់វាវិញគឺມັນវាធ្វើឲ្យងាយស្រួលມັນធ្វើឲ្យអូនស្អស្អាប់នៅក្នុងនឹងហើយយើងមានជាខ្យល់ចេញចូលនៅក្នុងនឹងហើយចំពោះការបិទបើកវិញគឺយើងបិទបើកយើងអាចទាញលក្ខណៈនេះគឺយើងទាញស្របគ្នាគឺយើងអាចបិទតែដៃម្ខាងហើយនឹងដៃម្ខាងទៀតយើងពោអូនបានដូចគ្នាព្រោះអីលក្ខណៈទៀមរបស់យើងគឺស្រាលគឺទម្ងន់របស់វាតែប្រតែ4គីឡូ8ខាំឯងអញ្ចឹងការបិទបើករបស់វាគឺយើងអាចប្រើតែដៃម្ខាងហើយដៃម្ខាងទៀតយើងយួរអូនយើងពោអូនក៏បានដែរអញ្ចឹងការបិទបើកហើយចំពោះការបើកវិញគឺយើងបើកបែ